ងនេះចូលឲ្យចិត្តស្រត់បាគេមាន event តាមព្រឹកហើយដល់ទីតាំងនៅណាខាតេសុទូសុទូសុទូហៅដែរណាឡោហៅដែរណាអូយមួយអ្ហ៎ផតអត់ឃើញផតដល់ណាទេ